ជំរាបសួរបាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះនាំអារម្មណ៍បងប្អូនបើមកមើលការមកស្លោះការីនំបញ្ចុកខ្មែរយើងនឹងផងដែរបាទជាមុនដំបូងនេះបាទយើងមានខ្ទឹមក្រហមខ្ទឹមសបាទយើងដាក់រំលីងវាមកបងណារំលីងឲ្យវាបាទឈ្ងុយបន្តិចមកនេះរំលីងឲ្យយើងចាប់ជាតិក្រហមនេះមកបាទក្រហមហើយដើម្បីយើងយកមកបុកជាមួយគ្រឿងបាទឥឡូវនេះយើងបុកហើយបាទបុកបុកខ្ទៀតពេញនឹងហ្មងបាទបាទនេះចាប់ផ្ដើមបុកឲ្យវាម៉ត់ម៉ត់តិចដែរជាមួយគ្រឿងហ្នឹងបាទដើម្បីឲ្យវាមានភាពឈ្ងុយជាមួយគ្នាម៉ត់ជាមួយគ្រឿងទៅសាច់ជាមួយតែម្ដងឥឡូវយើងគ្រឿងយើងច្រើនណាយើងបុកឲ្យម៉ត់បាទព្រោះមិនដូចកាន់នេះយើងបុកឥឡូវយើងបុកគ្រឿងខ្ទឹមមិញហើយយើងដាក់ច្រែកដីចូលទៀតបាទច្រែកដីយើងហ្នឹងបាទដាក់ចូលបុកទៀតបាទឥឡូវនេះយើងបុកហើយគ្រឿងឥឡូវយើងមកកាប់សាច់មាន់យើងហ្នឹងបាទមាន់ខ្មែរយើងហ្នឹងតែម្ដងនេះមាន់ខ្មែរបាទមាន់មិនមែនមាន់បរទេសណាមាន់ខ្មែរបាទបាទហ្នឹងហើយយើងកាប់ជាដុំយើងធំទេមកព្រោះការីយើងចូលចិត្តសាច់ធំបានវាស្ងាញ់បាទឥឡូវនេះយើងមកកញ្ច្រាំប្រហុកយើងហ្នឹងបាទយើងប្រហុកយើងហ្នឹងបាទនេះកញ្ច្រាំទៀតមកមិនឃើញតែបុកឥឡូវនេះឃើញតែកញ្ច្រាំវិញម្ដងបាទស្លការីយូររឿងកញ្ច្រាំរឿងបុកហ្នឹងបាទឥឡូវនេះយើងច្រាំប្រហុកហើយយើងម៉ត់ដែរហើយបាទយើងច្រាំឲ្យម៉ត់ឲ្យល្អតែម្ដងឥឡូវមកកញ្ច្រាំទៀតណាលោកហើយលោកកញ្ច្រាំបុកកញ្ច្រាំបុកហ្នឹងបាទនេះមកកញ្ច្រាំមកម្ទេសឆ្អើយើងហ្នឹងម្ទេសឆ្អើយើងត្រូវត្រាំទឹកត្រាំអីហ្នឹងបាទយើងច្រាំឲ្យវាម៉ត់ទៀតម៉ត់ដូចប្រហុកមិញហ្នឹងហើយម៉ត់ដូចខ្ទឹមអញ្ចឹងបាទបាទឥឡូវនេះយើងមានអីទេយើងកាត់ខ្ជុំកាត់ភ្លើងឲ្យហើយឥឡូវនេះយើងដាក់ឆ្នាំងជាមួយនឹងទឹកដូងយ៉ាងហ្នឹងបាទយើងរងាស់វាឲ្យពុះបាទឲ្យពុះមកឥឡូវនេះវាពុះហើយអាទឹកដូងយ៉ាងហ្នឹងអាទឹកទី1ច្បាច់ទុកក្រៅអាទឹកនេះអាទឹកទី2យើងដាក់មករងាស់ឲ្យវាពុះហើយយើងដាក់ខ្ទឹមនេះហ្នឹងបាទអីខ្ទឹមបាទម្ទេសឆាម្ទេសច្រាមហ្នឹងម្ទេសឆាអញ្ចឹងហ្នឹងត្រាំទឹកយើងកូរឲ្យបែកមិញដាក់កាពិឥឡូវនេះកូរទៀតហើយបាទដាក់កាពិមិញដាក់កាពិហើយបាទកូរទៀតឥឡូវដាក់ប្រហុកច្រាមម្ដងទៀតកូរឲ្យវារបែកសាច់ឲ្យវាចូលឲ្យម៉ត់ពេញទឹកហ្នឹងទៅបាទណាបងប្អូនឃើញយើងដាក់មុនបងម្ទេសឆាម្ទេសឆាកាពិហើយប្រហុកយើងឥឡូវយើងដាក់គ្រឿងបុកម្ដងយើងកូរទៀតកូរវិតទៀតហើយបាទយើងដាក់គ្រឿងកូរណែវឃើញតែទំនើងហើយបាទដាក់កូរនេះទំនើងមែនពុះខុចទៀតហើយពុះខុចយើងដាក់សាច់មាន់យើងហ្នឹងបាទមានសាច់មាន់នេះទៅហើយសាច់ឈូកពីដុំនេះទៅបាទហើយមានច្រឡឹកខូចអីច្រឡឹកអីនៅនឹងដែរទៅដាក់អូនោះបាត់ពើយើងទុកដាក់ក្រោយអីចឹងមកកុំឲ្យវាឆាប់នេះបាទយើងដាក់សាច់ហើយយើងកូរទៀតបាទមានក្រៅឲ្យវាកូរហ្នឹងនេះយើងកូរឲ្យវាចូលគ្រឿងចូលសាច់ជាមួយនឹងគ្រឿងហ្នឹងណាបាទយើងកូរវិតឲ្យវាឃើញក្រហមឲ្យទៅល្អតែម្ដងទៅបាទហ្នឹងណាគ្រាន់មិនទាន់ដាក់គ្រឿងការីផងក្រហមបាត់ហើយទឹកដៃឥឡូវនេះនិយាយថាមិនទាន់ក្រហមដាក់ឲ្យក្រហមថែមទៀតដាក់គ្រឿងការីហ្នឹងបាទនេះដាក់កូរតែម្ដងហើយកូរដាក់ស្ករប៊ីចេងអំបិលឥឡូវចង់នេះចង់ភ្លេចដាក់ស្ករប៊ីចេងអំបិលទឹកត្រីអីទៀតមកបាទនេះពុះខុចពីនោះកូនឈ្ងុយពេញភូមិបាទស្លការីហ្នឹងឈ្ងុយពេញភូមិតែម្ដងយើងដាក់ទឹកត្រី2ស្វែកមកបាទដាក់ស្ករបាទនេះស្ករយើងមកស្ករខ្មែរយើងបាទស្ករខ្មែរស្ករត្នោតស៊ីនីតអត់មែនស្ករកូពីទេបាទដាក់ចូលនេះវិតល្អនេះម៉ែកូនហើយដាក់ទៀតហើយក៏ឲ្យកូរទៀតបាទយើងកូរហើយដាក់គ្រឿងហើយយើងកូរទៀតមានតែប៉ុណ្្នឹងកូរហ្នឹងខវាចូលគ្រឿងចូលសពសាច់ឲ្យវាឆ្អិនមកឃើញនេះពុះហើយអានេះយើងចាក់ទឹកខ្ទិះដូងអាទឹកទី2យើងដែរហ្នឹងចាក់ចូលមកនេះចាក់ហើយមានអីទេបាទចាក់ហើយស្អីកូរទេដាក់ស្អីហ្នឹងអូចាក់ទុកអត់ទេចាក់ទុកអត់កូរទេគេចាក់លែងកូរហើយឥឡូវគេដុតអាផ្កាច័ន្ទហ្នឹងឲ្យវាឈ្ងុយដុតផ្កាច័ន្ទឈ្ងុយហើយតម្លាក់ចូលភ្លុចក្នុងឆ្នាំងតែម្ដងដុតមួយទៀតយើងដុតកុំឲ្យខ្លៅមិនយើងដាក់ចូលហើយឈ្ងុយយើងដកចេញម្ដងអូនេះដកឲ្យដាក់ភ្លុចហើយយើងទុកណែវាពុះណែឃើញតែពុះទំនើងហើយជាចុងក្រោយនេះមានអីទេចាក់ខ្ទិះដូងទឹកទី1យើងនឹងមកនេះបងប្អូនមើល ជុំមើលតែចាក់ចូលឃើញលែងពោះហ្នឹងហ្នឹងហើយយើងចាក់ចូលឃើញលែងពោះហើយឥឡូវនេះចាក់ចូលហើយគឺនៅឆ្អិនហើយឥឡូវយើងមកធៀមលបោធៀមអីណែព្រោះត្រៀមមួយថ្ងៃហើយឆ្លការីវាយូរដែរបងប្អូនណាហ្នឹងហើយណាអានេះគេហៅថារបៀបឆ្លបាទបងប្អូនខ្ញុំនៅផ្ទះនេះបើមានការលើអីជួយណែនាំផងណាហើយសង្ឃឹមថាបងប្អូនមកជួយ share បន្តចែកម្លែកផ្ដល់ក៏ជាកម្លាំងចិត្តដើម្បីឲ្យបានវីដេអូប្លែកប្លែកបន្លាចអារម្មណ៍បន្លាចមើលទុកជាការកំសាន្តហ្នឹងហើយយើងដួលញោមបងប្អូនណាយើងញោមម្នាក់ចានចាននេះមកដើម្បីយើងហូបឲ្យឆ្អែតយើងទៅយើងខានគឺយូរហើយបាទនេះគឺញោមហ្នឹងតំណើបងប្អូនណាខ្ញុំឆ្លើមកោះមានសាច់អីហ្នឹងយើងស្រឡាញ់មួយណាដាក់មួយហ្នឹងទៅបាទនេះដាក់ទៀតមួយចានពីរចានហើយសង្ឃឹមបងប្អូនកុំភ្លេចញ៉ាំជាមួយខ្ញុំហូបជាមួយខ្ញុំហើយនឹងភ្លក់ជាមួយខ្ញុំផងដែរអានេះគូញូតំណងហើយបើច្រឡំបបួលបងប្អូនភ្លក់អត់បានភ្លក់ទេគាត់ថតឲ្យមើលតំណងនេះទេអរគុណច្រើន។